សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំធ្វើការ review account Mobile Legend មួយដែលមានតម្លៃ85ដុល្លារអ្នកនរគ្នាដែលម្ចាស់គេប៉ឹងឲ្យខ្ញុំដាក់លុយ85អញ្ចឹងកុំឲ្យខាតពេលយូរតោះចូលមកអ្នកនរគ្នាចំពោះ hero មាន98 hero អ្នកនរគ្នា emblem មួយចំពោះ skin មាន205 skin អ្នកនរគ្នាតម្លៃ85ដុល្លារ205 skin អញ្ចឹងអ្នកនរគ្នាអាចមើលខ្លួនឯងបាននេះអញ្ចឹងបើអ្នកនរគ្នាចង់បាន account មួយហ្នឹងអ្នកនរគ្នាអាចឆាតចូល page Pro Ninja Shop ឬក៏ខលតាមលេខទូរស័ព្ទ0868976បានអរគុណច្រើនសម្រាប់ការគាំទ្របាយបាយ